ជាទូទៅបងប្អូនទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនានៅការចែកលេខ100ឆ្នាំវៀតណាមល្អឆប់ឆត់ពីចំណេះសាណាឆ្នាំយើង168ថ្ងៃនេះគឺជាថ្ងៃទី9ខែ9ឆ្នាំ2024ដែលថ្ងៃនេះខ្ញុំមានលេខ100ល្អៗឆប់ឆត់មកចែកជូនបងប្អូនលេងទីដែរដែលបងប្អូនពេញចិត្តអាចជ្រើសរើសយកទៅលេងសល់សំណាងបានពីពេលមានពេលល្ងាចហើយនិងពេលយប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីដែលលេខ100គឺខ្ញុំមាន3 100ឲ្យបងប្អូនទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុ ABCD មានលេខពិសេសសម្រាប់អូសហើយនិងលេខធំសម្រាប់លេងប៉ុ ABCDបាទលេខទាំង3តម្រុយហ្នឹងគឺសត្វតែជាលេខដែលល្អឆប់ឆប់តែម្ដងដែរយើងខ្ញុំបានគុនគូសម្រិតសម្រាំងយ៉ាងច្បាស់លាស់ដើម្បីឲ្យបងប្អូនយកទៅលេងគឺបានត្រូវច្រើនទាំងអស់គ្នាអញ្ចឹងហើយបងប្អូនពុកម៉ែប្រិយមិត្តដែរឆ្លាញ់ពេញចិត្តបងប្អូនសូមធ្វើការត្រីមបិចត្រីមសភៅទៅចាំគាត់តម្រុយជាមួយខ្ញុំយើងខ្ញុំនឹងចែកឲ្យបងប្អូននៅពេលបន្តិចទៀតនេះបាទហើយសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាណាដែរមានបំណងចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំយើងខ្ញុំនៅតែទទួលសមាជិកចូលក្រុមបន្ថែមដែលរាល់ការចូលសមាជិកគឺអត់ទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនជូនសុគន្ធមកខាងយើងខ្ញុំដែរការចូលជាសមាជិកគឺបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងដោយបងប្អូនគ្រាន់តែបំពេញតាមលក្ខខណ្ឌងាយៗឲ្យត្រូវទៅខ្ញុំនឹងឲ្យបងប្អូនចូលហើយបងប្អូនដែលបានចូលជាសមាជិកនឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដែរផ្ទាល់សម្រាប់លេខទាំងអស់នោះគឺជាលេខល្អឆប់ចំចំប៉ុស្តិ៍តែម្ដងដូចដែលបងប្អូនបានដឹងហើយលេខដែលទិញមកពីក្រុមហ៊ុនគឺជាអ្នកចេញលទ្ធផលគេជាអ្នកចេញលេខគេនឹងដឹងថាលេខណាដែលល្អលេខណាដែលច្បាស់លេខណាដែលនឹងត្រូវចេញចាំបងប្អូនដែរពេញចិត្តបងប្អូនដែរចង់ចូលជាសមាជិកតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលសមាជិកដោយមិនយកលុយខ្ញុំសូមទៅបង្ហាញទិញផ្ទាល់លេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមនៅថ្ងៃម្សិលមិញជាមុនសិនដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញនៅថ្ងៃម្សិលមិញលេខដែលខ្ញុំឲ្យសមាជិកមានប្រមាណខ្លះហើយលទ្ធផលចូលបានប្រមាណប៉ុកចាំបងប្អូនទៅមើលការបង្ហាញទិញផ្ទាល់ជាមួយខ្ញុំទាំងអស់គ្នានៅពេលនេះតែម្ដងទៅបាទអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃម្សិលមិញទី8ខែ9ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចដែលក្នុងនោះលេខខ្ញុំឲ្យសមាជិកមានលេខ2ខ្ទង់ប៉ុស307ប៉ុស D01លេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស A578បងប្អូនមើលលទ្ធផលដែលចេញទាំងអស់គ្នាជាមួយខ្ញុំលេខ2ខ្ទង់ប៉ុស B ខ្ញុំឲ្យសមាជិកលេខ07ចូលនៅប៉ុស B ត្រង់បន្តលេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេងប៉ុស D01 01ចូលនៅប៉ុស D ត្រង់បន្ថែមអញ្ចឹងលេខ2ខ្ទង់គឺបានចូលត្រង់ហើយលេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេងប៉ុស A មាន578 578នេះចូលនៅប៉ុស A ត្រង់បន្ថែមបាទអញ្ចឹងបងប្អូនបានឃើញហើយសម្រាប់លេខដែលយើងខ្ញុំឲ្យសមាជិកក្រុមមកយើងខ្ញុំនៅថ្ងៃម្សិលមិញបាទនៅវេលាម៉ោង 4:30 នាទីល្ងាចលទ្ធផលដែលបានចេញមកគឺបានចូលត្រង់ចំចំប៉ុស្តិ៍តែម្ដងបាទគឺហេងមែនតើអញ្ចឹងដោយតែខ្ញុំប្រាប់បងប្អូនចឹងសម្រាប់លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមតែងតែចូលតែងតែត្រូវរត់ថ្ងៃដោយសារលេខទាំងអស់នេះយើងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់អញ្ចឹងលេខគឺសតៃជាលេខដែលល្អសតៃជាលេខដែលឆប់ហេងច្បាស់អញ្ចឹងហើយបងប្អូនពុកម៉ែប្រិយមិត្តដែលមិនទាន់បានចូលជាសមាជិកទេបើសិនជាបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺបងប្អូនអាចចូលបានដែលការចូលសមាជិកគឺអត់ទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនទាមទារសុខុនពីបងប្អូនដែរបងប្អូនចូលក្នុងក្រុមសមាជិករបស់យើងខ្ញុំគឺដឹងតែចំណេញគឺដឹងតែហេងតែម្ដងបាទព្រោះថាការចូលគឺអត់ទាមទារលុយហើយបងប្អូនចូលគឺបានលេខឆុតឆុតចាំចាំប៉ុស្យកទៅលេងបាទអញ្ចឹងហើយបងប្អូនដែរចង់ចូលធ្វើតាមពីរលក្ខខណ្ឌរបស់ខ្ញុំឲ្យត្រូវទៅគឺនឹងបានចូលហើយសម្រាប់លក្ខខណ្ឌទី1បងប្អូនដែរមិនទាន់បានចុច Subscribe ស
ូមបងប្អូនធ្វើការចុចលើពាក្យ Subscribe នៃភាសាខ្មែរថាជីវលក្ខខណ្ឌទី2បងប្អូន comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយបងប្អូន comment អីក៏បានដែរហើយបងប្អូន comment ពាក្យល្អល្អបាទបងប្អូន comment មកដើម្បីឲ្យខ្ញុំឃើញពេលដែលខ្ញុំឃើញការ comment របស់បងប្អូនខ្ញុំចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះបានធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំត្រូវយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលសមាជិកក្នុងក្រុមដោយ free ដែលអត់យកលុយតែម្ដងអញ្ចឹងវិធីចូលសមាជិកគឺងាយងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូនធ្វើតាមលក្ខខណ្ឌការណែនាំឲ្យត្រូវដើម្បីបានចូលសមាជិកទាំងអស់គ្នានៅក្នុងក្រុមដោយមិនចំណាយលុយឥឡូវជាបន្តពីបងប្អូនពុកម៉ែប្រិយមិត្តដឹងពីវិធីចូលសមាជិករួចហើយយើងខ្ញុំក៏សូមទៅបន្តចែកលេខតម្រុយបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេខផ្សងសំណាងវិញម្ដងសម្រាប់ថ្ងៃទី9នេះបាទអញ្ចឹងសម្រាប់លេខដែលខ្ញុំឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេខសម្រាប់ថ្ងៃទី9ខែ9ឆ្នាំ2024គឺមានឲ្យបងប្អូនលេខពីពេលមានពេលល្ងាចម៉ោង 4:30 នាទីមានពេលយប់ម៉ោង 6:30 នាទីដែលលេខតម្រុយខ្ញុំបែងចែកចេញជា3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD ទី2មានលេខពិសេសសម្រាប់អោទី3មានលេខថង3ខ្ទង់សម្រាប់លេងប៉ុស ABCD បងប្អូនដែលពេញចិត្តយកប៊ិចនិងសភៅមកកត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចាប់ផ្ដើមពីតម្រុយទី1ទៅមុនដែលជាលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD ថ្ងៃនេះមាន47បន្ទាប់មាន24ហើយមានលេខ12ហើយនឹងមានលេខ98បាទអញ្ចឹងលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន47 24 12 98លេខ2ខ្ទង់ល្អបងប្អូនពេញចិត្តអាចយកទៅលេងបានទី2ជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនយកទៅអោដែលបងប្អូនអោតែងទៅចូលរាល់ថ្ងៃខ្ញុំឲ្យបងប្អូនថ្ងៃហ្នឹងមានខ្ទង់50អោហើយនឹង80អោបានចឹងលេខដែលខ្ញុំអង្គបងប្អូនអោគឺមានខ្ទង់5ហើយនិងខ្ទង់8បាទបងប្អូនពេញចិត្តអាចយកទៅអោបានទី3ជាលេខធំ3ខ្ទង់ខ្ញុំអង្គបងប្អូនលេងប៉ុស ABCD មាន852បាទចឹងសរុបមកវិញតម្រុយដែរខ្ញុំអោបងប្អូនអ្នកដែរយកលេខពី YouTube យកទៅលេខថ្ងៃទី9ខែ9ឆ្នាំ2024គឺមាន3តម្រុយនេះជាលេខល្អច្បាស់ហេងហេងបងប្អូនពេញចិត្តអាចយកទៅលេខបានពីពេលមានពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីចឹងលេខតម្រុយដែរយើងខ្ញុំអោបងប្អូនថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាហើយខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងវល់ជួបគ្នាជាមួយខ្ញុំសាយយុថ្មីការឲ្យលេខតម្រុយឆ្នាំវៀតណាមល្អឆាប់ច្បាស់ហេងហេងនៅថ្ងៃស្អែកជីបន្តទៀតជាទូទៅបងប្អូនទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនានៅការចែកលេខតម្រុយឆ្នាំវៀតណាមល្អឆាប់ឆាប់ពីឆ្នាំសាណាឆ្នាំយូរ168ថ្ងៃនេះគឺជាថ្ងៃទី9ខែ9ឆ្នាំ2024ដែលថ្ងៃនេះខ្ញុំមានលេខតម្រុយល្អល្អឆាប់ឆាប់មកចែកជូនបងប្អូនលេងទីដែរដែលបងប្អូនពេញចិត្តអាចជ្រើសរើសយកទៅលេងផ្សងសំណាងបានពីពេលមានពេលល្ងាចហើយនិងពេលយប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីដែលលេខតម្រុយគឺខ្ញុំមាន3តម្រុយឲ្យបងប្អូនទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD មានលេខពិសេសសម្រាប់អោហើយនិងលេខធំសម្រាប់លេងប៉ុស ABCD បាទលេខទាំង3តម្រុយហ្នឹងគឺសតើជាលេខដែលល្អឆប់ឆប់តែម្ដងដែរយើងខ្ញុំបានគុនគូសម្រិតសម្រាំងយ៉ាងច្បាស់លាស់ដើម្បីឲ្យបងប្អូនយកទៅលេងគឺបានត្រូវច្រើនទាំងអស់គ្នាចឹងហើយបងប្អូនពុកម៉ែប្រិមិត្តដែរស្រឡាញ់ពេញចិត្តបងប្អូនសូមធ្វើការត្រីមបិចត្រីមសភៅទៅចាំកត់តម្រុយជាមួយខ្ញុំយើងខ្ញុំនឹងចែកឲ្យបងប្អូននៅពេលបន្តិចទៀតនេះ
បាទហើយសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាណាដែលមានបំណងចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំយើងខ្ញុំនៅតែទទួលសមាជិកចូលក្រុមបន្ថែមដែលរាល់ការចូលសមាជិកគឺអត់ទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនឲ្យបងប្អូនជូនសកុនមកខាងយើងខ្ញុំដែរការចូលជាសមាជិកគឺបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងដោយបងប្អូនគ្រាន់តែបំពេញតាមលក្ខខណ្ឌងាយៗឲ្យត្រូវទៅខ្ញុំនឹងឲ្យបងប្អូនចូលហើយឲ្យបងប្អូនដែលបានចូលជាសមាជិកនឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដែរផ្ទាល់សម្រាប់លេខទាំងអស់នោះគឺជាលេខល្អឆត់ចំចំប៉ុស្តែម្ដងដោយតែបងប្អូនបានដឹងហើយលេខដែលទិញមកពីក្រុមហ៊ុនគឺជាអ្នកចេញលទ្ធផលគេជាអ្នកចេញលេខគេនឹងដឹងថាលេខណាដែលល្អលេខណាដែលច្បាស់លេខណាដែលនឹងត្រូវចេញចឹងបងប្អូនដែលពេញចិត្តបងប្អូនដែលចង់ចូលជាសមាជិកតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនពីវិធីចូលសមាជិកដោយមិនយកលុយខ្ញុំសូមទៅបង្ហាញទីផ្ទាល់លេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមនៅថ្ងៃម្សិលមិញជាមុនសិនដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញនៅថ្ងៃម្សិលមិញលេខដែលខ្ញុំឲ្យសមាជិកមានប្រមាណខ្លះហើយលទ្ធផលចូលបានប្រមាណប៉ុកចឹងបងប្អូនទៅមើលការបង្ហាញទីផ្ទាល់ជាមួយខ្ញុំទាំងអស់គ្នានៅពេលនេះតែម្ដងទៅបាទអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃម្សិលមិញទី8ខែ9ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចដែលក្នុងនោះលេខខ្ញុំឲ្យសមាជិកមានលេខ2ខ្ទង់ប៉ុស307ប៉ុស D01លេខថ្ម3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស A578បងប្អូនមើលលទ្ធផលដែលចេញទាំងអស់គ្នាជាមួយខ្ញុំលេខ2ខ្ទង់ប៉ុស B ខ្ញុំឲ្យសមាជិកលេខ07ចូលនៅប៉ុស B ត្រង់បន្តលេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខប៉ុស D01 01ចូលនៅប៉ុស D ត្រង់បន្ថែមអញ្ចឹងលេខ2ខ្ទង់គឺបានចូលត្រង់ហើយលេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេខប៉ុស A មាន578នេះចូលនៅប៉ុស A ត្រង់បន្ថែមបាទអញ្ចឹងបងប្អូនបានឃើញហើយសម្រាប់លេខដែលយើងខ្ញុំឲ្យសមាជិកក្រុមរបស់យើងខ្ញុំនៅថ្ងៃម្សិលមិញបាទនៅវេលាម៉ោង 4:30 នាទីល្ងាចលទ្ធផលដែលបានចេញមកគឺបានចូលត្រង់ចំចំប៉ុស្តែម្ដងបាទគឺហេងមែនតើអញ្ចឹងដោយតែខ្ញុំប្រាប់បងប្អូនអញ្ចឹងសម្រាប់លេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមតែងតែចូលតែងតែត្រូវរាល់ថ្ងៃដោយសារលេខទាំងអស់នេះយើងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់អញ្ចឹងលេខគឺសុទ្ធតែជាលេខដែលល្អសុទ្ធតែជាលេខដែលឆត់ហេងច្បាស់ចឹងហើយបងប្អូនពុកម៉ែប្រិយមិត្តដែលមិនទាន់បានចូលជាសមាជិកទេបើសិនជាបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺបងប្អូនអាចចូលបានដែលការចូលសមាជិកគឺអត់ទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបង់លុយដើម្បីទិញលេខក៏មិនទាមទារសកុនពីបងប្អូនដែរបងប្អូនចូលក្នុងក្រុមសមាជិករបស់យើងខ្ញុំគឺដឹងតែចំណេញគឺដឹងតែហេងតែម្ដងបាទព្រោះថាការចូលគឺអត់ទាមទារលុយហើយបងប្អូនចូលគឺបានលេខឆត់ឆត់ចាំចាំប៉ុស្តិ៍យកទៅលេងបាទចឹងហើយបងប្អូនដែលចង់ចូលធ្វើតាម2លក្ខខណ្ឌរបស់ខ្ញុំឲ្យត្រូវទៅគឺនឹងបានចូលហើយសម្រាប់លក្ខខណ្ឌទី1បងប្អូនដែលមិនទាន់បានចុច Subscribe សូមបងប្អូនធ្វើការចុចលើពាក្យ Subscribe ដែលភាសាខ្មែរគេថាជាវលក្ខខណ្ឌទី2បងប្អូន Comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយបងប្អូន Comment អីក៏បានដែរអរបងប្អូន Comment ពាក្យល្អល្អបាទបងប្អូន Comment មកដើម្បីឲ្យខ្ញុំឃើញពេលដែលខ្ញុំឃើញការ Comment របស់បងប្អូនខ្ញុំចូលទៅពិនិត្យមើលថាបងប្អូនណាខ្លះបានធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំត្រូវយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលសមាជិកក្នុងក្រុមដែល Free ដែលអត់យកលុយតែម្ដងអញ្ចឹងវិធីចូលសមាជិកគឺងាយងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូនធ្វើតាមលក្ខខណ្ឌការណែនាំឲ្យត្រូវដើម្បីបានចូលសមាជិកទាំងអស់គ្នានៅក្នុងក្រុមដោយមិនចំណាយលុយ
ឥឡូវជាបន្តបន្តពីបងប្អូនពុកម៉ែប្រិយមិត្តដឹងពីវិធីចូលសមាជិករួចហើយយើងខ្ញុំក៏សូមទៅបន្តចែកលេខតម្រុយបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេខផ្សងសំណាងវិញម្ដងសម្រាប់ថ្ងៃទី9នេះបាទអញ្ចឹងសម្រាប់លេខឲ្យខ្ញុំឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេខសម្រាប់ថ្ងៃទី9ខែ9ឆ្នាំ2024គឺមានឲ្យបងប្អូនលេខពីពេលមានពេលល្ងាចម៉ោង 4:30 នាទីមានពេលយប់ម៉ោង 6:30 នាទីដែលលេខតម្រុយខ្ញុំបែងចែកចេញជា3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD ទី2មានលេខពិសេសសម្រាប់អោះទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABCD បងប្អូនដែលពេញចិត្តយកប៊ិចនឹងសុភៅមកកត់ទាំងអស់គ្នាពេលនេះតែម្ដងទៅចាប់ផ្ដើមពីតម្រុយទី1ទៅមុនដែលជាលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD ថ្ងៃនេះមាន47បន្ទាប់មាន24ហើយមានលេខ12ហើយនឹងមានលេខ98បាទអញ្ចឹងលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន47 24 12 98លេខ2ខ្ទង់ល្អបងប្អូនពេញចិត្តអាចយកទៅលេងបានទី2ជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនយកទៅអោដែលបងប្អូនអោតែងទៅចូលរាល់ថ្ងៃខ្ញុំឲ្យបងប្អូនថ្ងៃហ្នឹងមានខ្ទង់50អោហើយនឹង80អោបានអញ្ចឹងលេខដែលខ្ញុំឲ្យបងប្អូនអោគឺមានខ្ទង់50ហើយនឹងខ្ទង់8បាទបងប្អូនពេញចិត្តអាចយកទៅអោបានទី3ជាលេខធំ3ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុស ABCD មាន852បាទអញ្ចឹងសរុបមកវិញតម្រុយដែរខ្ញុំឲ្យបងប្អូនអ្នកដែរយកលេខពី YouTube យកទៅលេងថ្ងៃទី9ខែ9ឆ្នាំ2024គឺមាន3តម្រុយនេះជាលេខល្អច្បាស់ហេងហេងបងប្អូនពេញចិត្តអាចយកទៅលេងបានពីពេលមានពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីអញ្ចឹងលេខតម្រុយដែរយើងខ្ញុំឲ្យបងប្អូនថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាហើយខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនដែលយកតម្រុយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងវត្តជួបគ្នាជាមួយខ្ញុំសាយយុថ្មីការឲ្យលេខតម្រុយឆ្នាំវៀតណាមល្អឆាប់ច្បាស់ហេងហេងនៅថ្ងៃស្អែកជីបន្តទៀត